និងជំន िति មត្រីនៅថ្ងៃសុក្រទី31ខែកក្កដាឆ្នាំ2020ធានាគីកណ្ដារបស់ប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថាសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េខាងជើងនៅតែមានកํานានបទ3ជាសហគមន៍អឺរ៉ុបដាក់ដំណកម្មធ្ងន់ធ្ងរក៏ដោយ គណនានៃប្រទេសកូរ៉េខាងត្បូងបានប្រកាសនៅថ្ងៃសុក្រទី31ខែកក្ដាឆ្នាំ2025ទូបីជាសហគមន៍អន្តរជាតិបានដាក់ដំណកម្មសេដ្ឋកិច្ចធន់ធ្ងរបំផុតលើកូរ៉េខាងជើងក៏ប្រទេសនេះនៅតែបានរេការពីគํานានសេដ្ឋកិច្ចជាលើកដំបូងក្នុងរយៈពេល3ឆ្នាំកន្លងមកនេះនេះបាទតាមការចែងផ្សាយដោយសារព័ត៌មាន CNA ធនាគារកូរ៉េខាងត្បូងហៅកាត់ថា BOK បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាផលិតផលក្នុងស្រុកសរុប GDP របស់ để khẳng chứng បានកើនឡើង0.4%កាលពីឆ្នាំ2019បន្តពីបានធ្លាក់ចុះ4កណ្ដក់សញ្ញា1%កាលពីឆ្នាំ2018ទួលេខកាលពីឆ្នាំ2018បានបង្ហាញថាសេដ្ឋកិច្ចកូរ៉េខាងជើងបានជួបអនုភាពពីឆ្នាំជាប់ៗគ្នាដោយសារតែស្ថានភាពអន្តរជាតិជុំវិញការអភិវឌ្ឍកម្មវិធីអព្ភូតនៃក្លែធនាគារ BOK បានបន្តទៀតថាវិស័យសํานักកសកម្មរុក្ខាប្រមាញ់និងនេសាទមានការកើនឡើងបន្តិចបន្តួចចំណែកឯវិស័យរ និងផលិតកម្មវិញមានការថ្កោលទោសយ៉ាងខ្លាំងនៅក្រោមកន្តកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហៅថា UNSC ក៏រេរខាងជាងត្រូវបានហាមឃាត់មិនឲ្យនាំចេញរ៉ែຊូងថ្មដែកនិងវៀជនៈភ័ណ្ឌតាំងពីឆ្នាំ2017មកម្លេះដែលបានធ្វើឲ្យវិស័យនេះបាត់បង់ចំណូលយ៉ាងខ្លាំងទូបីជាយ៉ាងនេះក្តីការនាំចេញសរុបបានកាន់ឡើងវិញ14កំណត់សញ្ញា4%ស្មើនឹងតំហំទឹកប្រាក់សរុប280លានដុល្លារអាមេរិកកាលពីឆ្នាំ2019 មេដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុនបានធ្វើការសន្យាជាច្រើនដងរួចមកហើយថាលោកនឹងបន្តលើកស្ទួយកម្រិតជីវភាពរបស់ប្រជាជនកូរ៉េខាងជើងតាមរយៈការធ្វើសេរីភាពវូនីយកម្មសេដ្ឋកិច្ចនៅក្នុងស្រុកអិនតៃលោកមិនបានបញ្ជាក់ពីកំណែតម្រង់ស៊ីចម្រើនោះទេដោយនៅតែបន្តដើរតាមមីការបស់ជីតានិងឪពុករបស់លោកដដែតក៏បញ្ជាក់ថាយោងតាមការសន្និដ្ឋានរបស់អង្គការសហប្រជាជាតិហៅកាត់ថា UN បានបង្ហាញថាប្រទេសកូរ៉េខាងជើងស្ថិតនៅ ក្នុងចំណោមប្រទេសក្រីក្រខ្លាំងបំផុតហើយប្រជាជនប្រមាណ40%នៃប្រជាជនសរុបជាង25លាននាក់ត្រូវការជំនួយស្បៀងអាហារជាបន្ទាន់